Thật đấy. Suốt đây là sao của nó PC Get đó nên mình làm thầm tăng trang luôn mà này, giống bao nhiêu tỉnh. Ok làm đi. Nó lên nhưng hold vô anh mua cho nó có ta. Xuân kia. Họ ta có một here. Căn camera đây, camera men thọt. Dập lẹo ơi. Trời ơi. Trời ơi, căn vừa căn này khơi mốc căn này khơi ở here. Khơi mốc here. Cho mùi ta cho tôi muốn here, cho mùi. Là camera cho mùi, camera men tơ môn. Camera men cho vừa bua, thọt khơi mốc á. Đấy, tao thức khơi mốc tre xôi dài và xôi căn camera rồi. Đưa cho tiếp. Ê, camera thế này khơi mốc cái này. Đây vừa bui. Ai thật vậy ta. Đây trên đây khéo muốn hiên nữa, khéo. Đi đó khéo. Tao lạnh phiên nữa. Đây. Này, nó chết ơn này. Đây cái đằng một cái. Đây, nàyคือมือ បាទ Open box នៅ laptop ASUS TUF តម្លៃ$749 ដែលក្នុងពេលបច្ចុប្បន្ននេះគឺអត់មានលក់នៅ God of PC game ហើយហ្នឹងហើយហើយបាទនេះគឺជា laptop ASUS TUF តម្លៃ$749ជាមួយនឹងអេក្រង់144 Hz Brother បាទឡយមែនតើ ASUS TUF 144 Hz 15 inch IPS 512 M2 យើងអាចថែម HD បានទៀតអ្នកនរគ្នាហើយ RAM 8GB DDR4 ហើយបាទហើយកម្លាំងខ្លាំងប្រាដឺអេក្រង់វារហូតដល់144 Hz នៅក្នុងហ្នឹងមានកាបូប TUF មួយគឺកាបូបស្អាត TUF ហើយមានដូចជាមានម៉ៅ TUF មួយទៀតម៉ៅ TUF ស្អាតណាកណាប្រើអាហ្នឹងដែររាល់ថ្ងៃហ្នឹងហើយរាល់ថ្ងៃខ្ញុំប្រើម៉ៅ TUF ហ្នឹងដែរតែ laptop ខ្ញុំ Acer ទេ Acer សេរីចាស់អ្នកនរគ្នាចង់ទិញ laptop អាចមករកទិញបាននៅ God of PC game ឥឡូវហ្នឹងគឺ A15 ចូល stock ហើយអ្នកនរគ្នាចូល stock បំបញ្ញមិញបានហ្នឹងគឺមានបាទមានម៉ៅ TUF នោះស្អាតមែនតើហើយមានដុំសាកមួយបាទមានដុំសាកមួយអញ្ចឹងអ្នកនរគ្នាចង់ទិញ laptop អាចមករកទិញបាននៅ God of PC game រួចទៅគៀនដាក់ laptop នៅលើហ្នឹងមកដាក់ laptop លើហ្នឹងដាក់លើប្រអប់ក៏បានដែរដាក់ស្រួលបួលមកហ្នឹងហើយអ្នកនរគ្នាចង់ទិញ laptop អាចមករកទិញបាននៅ God of PC game ASUS TUF បាទ TUF ពួកតម្លៃ749និងតម្លៃ899បានមកដល់នៅស្រុកខ្មែរហើយគឺ A15 មកដល់ហើយហើយអានេះវិញគឺ749មួយទៀតបាទគឺមាន10គ្រាប់តែប៉ុណ្ណោះអ្នកនរគ្នាមានចំនួនតែ10គ្រាប់ទេថ្មីរឿងតែម្ដងអ្នកនរគ្នាថ្មីរឿងតែម្ដងបាទម៉ាស៊ីនថ្មីតែម្ដងថ្មី 100% បាទមិនមែនមកតាក់ធ្វើថ្មីទេហើយនៅក្នុងនេះគឺមានបាកូដបាទគឺអានេះមានបាកូដទាំងអស់ not for sale បាទគឺអានេះគឺ not for sale គឺមិនមែនសម្រាប់លក់ទេបាទគឺមកជាមួយក្នុងប្រអប់តែម្ដងតោះហើយមករបស់ក្រុមហ៊ុនគឺមានបាកូដទាំងអស់បាទនេះគឺជាបាកូដសំបីតដុំសាកនេះក៏មានបាកូដដែរអ្នកនរគ្នាបាទដុំសាកនេះគឺមានបាកូដដែរដុំសាកសេរីថ្មីរបស់ TUF អេក្រង់របស់វារហូតដល់ refresh rate 144 Hz នោះ brother បាទ16 Hz លេងហ្គេមបានទាំងអស់លើលោកខ្លាំងមែនតើអ្នកនរគ្នាឥឡូវហើយមើលទីមើលហើយដកកាបូបមកកាបូបដកកាបូបចេញមកដាក់នៅចិត្តវាដាក់ចិត្ត laptop ហ្នឹងហើយដល់សុំមើលកាបូបតិចដាក់ក្បែរវាមកនេះគឺជាកាបូបរបស់ TUF តែម្ដងអ្នកនរគ្នាបាទនេះគឺជាកាបូបរបស់ TUF បាទនេះគឺជាកាបូប original របស់វាតែម្ដងបាទគឺ not for sale បាទមិនមែនសម្រាប់លក់ទេបាទនេះគឺជាកាបូប original របស់ TUF បាទមកជាមួយនឹងម៉ាស៊ីននេះតែម្ដងអ្នកនរគ្នាចំនួនមានតែ10គ្រាប់តែប៉ុណ្ណោះតម្លៃ749នេះគឺមានតែ10គ្រាប់ទេ brother បាទមានតែ10គ្រាប់តែប៉ុណ្ណោះបាទមានតែ10គ្រាប់ទេនៅក្នុងពេលបច្ចុប្បន្ននេះបាទនៅ God of PC game ហើយចំពោះ A15 វិញគឺមានប្រមាណគ្រាប់ដែរអ្នកនរគ្នាឥឡូវមកដល់នៅ God មុនគេបំផុតហើយបាទលឿនមែនតើអ្នកដឹកបាទដឹកដោយម៉ូតូដឹកដោយម៉ូតូបាទអូខេឥឡូវអ្នកនរគ្នាមើលសុំមើលម៉ៅទីមើលម៉ៅស្អាតហ៎នេះសុំហែកម៉ៅទីមកចំណុចអូនហែកម៉ៅទីមកហ្នឹងឥឡូវសុំហែកម៉ៅទីមកចង់ឃើញម៉ៅ TUF បាទនេះគឺជាម៉ៅ TUF ដែលមកជាមួយនឹងlaptop ហ្នឹងតែម្ដងអ្នកនរគ្នាម៉ៅហ្នឹងគឺមានគុណភាពល្អហើយស្អាតទៀតអ្នកនរគ្នាខ្ញុំស្រឡាញ់មែនតើម៉ៅហ្នឹងទូចស្រួលកាន់ហើយស្អាតហើយមាំទៀតខ្ញុំប្រើអាហ្នឹងដែរអ្នកនរគ្នាប៉ុន្តែខ្ញុំមានលុយទិញ TUF ទេខ្ញុំប្រើ Acer សេរីចាស់ខ្ញុំដោតមកអាហ្នឹងបាទនៅពេលដែលគេ free ឲ្យទេបាទម៉ៅ TUF ហ្នឹងអូខេអ្នកនរគ្នានេះគឺជាម៉ៅដែលមកក្នុងប្រអប់តែម្ដងតម្លៃ749បាទមកក្នុងហ្នឹងតែម្ដងម៉ៅនេះគឺស្រួលប្រើអ្នកនរគ្នាស្រួលប្រើមែនតើស្រួលប្រើខ្លាំងតែឥឡូវកូនចៅយើងបាក់ហែងតិចអ្នកនេះមកទិញមកអ្នកជួយមកទិញមកណា A15 មកដល់ហើយនៅ God មុនគេហ្មងបាទមើល God មុនគេតែម្ដងមើលមានអីខ្លះក្នុងហ្នឹងកាតាឡុកមានកាតាឡុកវាមួយវាផលម៉ៅហ្នឹងហើយអូអត់អីអាហ្នឹងដោតដកបាទនេះគឺជាម៉ៅ TUF អ្នកនេះនេះ
cọp giờ đó dương tin là thom bài tinh máy này nè ban máy nó cọp mà bà giờ tôi phở nè ok máy ní cứ dương prao chỉ mũi nâng tận nó máy pipon thèm mồi bỏ dương bà ra lươn đó nó tận nó máy pipon thèm mồi ạ là to nè bà ní cứ chưa plương vào việc nè tin là thom nơi gót cứ dương free nơi software game hay nâng free cap sky license khi pi $500 dương free nơi tận nó máy free tên nào nè miền free bà cho nên thì trong tin là top 3 ai mà đó tin ban nơi có PC game top $740 nâng e đập phải bà cứ mà đo sọc mai hai bà hai miếng chùm nón tê tê bà miếng chùm nón tê tê cho nên cái này ai mà đó tin ban to phim tam đó nơi gót bà nhưng tha nó miếng tận tê tiết hai này nè đằng lụa ha đằng tận lươn này nè